ស៊ូលំបាក់ក្នុងកោដៅប្រសាជាងការលំបាក់ដែលគ្មានកោដៅការកំណត់កោដៅក្នុងដំណើរជីវិតជាការចាំបាច់ណាស់សម្រាប់មនុស្សម្នាក់ៗពីព្រោះថាប្រសិនបើយើងមិនបានត្រៀមខ្លួនរៀបចំកោដៅសម្រាប់អនាគតនោះទេប្រកាសណាស់អនាគតប្រកាសជានិច្ចរៀបចំឲ្យយើងវិញអ្វីដែលអនាគតដែលជានិច្ចរៀបចំឲ្យយើងនោះគឺបន្ទុកជីវិត ដែលជានិច្ចរត់តាមពេលវេលានៃជីវិតរបស់យើងរឿងទី1ដែលយើងត្រូវរៀបចំពីពេលនេះគឺការកំណត់គោលដៅទីសោតនោះគឺមានគោលដៅជាច្រើនដែលយើងអាចកំណត់ទៅបានអាចជាគោលដៅក្នុងតម្រូវការផ្សេងៗគោលដៅនៃការរកលុយគោលដៅនៃការជួយគ្រួសារឬក៏ការជួយសង្គម គោលដៅនៃការបន្សល់ទុកអ្វីមួយនៅក្នុងដំណើរជីវិតរបស់យើងម្នាក់ៗហើយគន្លឹះនៃការកំណត់គោលដៅនោះគឺការតាមរយៈនៃការរៀនរកសក្តានុពលនៃលទ្ធភាពដែលយើងមានយកទៅប្រើប្រាស់នៅក្នុងគោលដៅណាមួយបើយើងមិនទាន់មានចំណេះឬជំនាញនោះទេយើងអាចរៀនឬយកបទពិសោធន៍ទាំងនោះដោយតាមរយៈការធ្វើការងារឲ្យគេឬទៅរៀនដើម្បីយកជំនាញនោះ មកឆ្នៃនៅក្នុងកោដៅរបស់យើងហើយយើងត្រូវប្តេជ្ញាចិត្តនៅក្នុងកោដៅទាំងអស់នោះហើយដូចនេះកត្តាដំបូងនៃការកំណត់កោដៅគឺការរៀនរកនៅសក្តានុពលរបស់ខ្លួនឬក៏លទ្ធភាពរបស់ខ្លួនដើម្បីយកទៅប្រើប្រាស់នៅក្នុងកោដៅដែលបងប្អូនបានដាក់ឧទាហរណ៍ទៅនឹងការកោដៅនៃការរកលុយ ប្រសិនបើបងប្អូនចង់បានគោលដៅនៃការកំណត់នៃការរកប្រាក់ចំណូលតាមរយៈការធ្វើការងារអ្វីមួយបងប្អូនអាចទៅធ្វើការឬក៏ស្វែងរកលទ្ធភាពនៃកន្លែងការងារណាដែលផ្ដល់នូវអត្ថប្រយោជន៍ក៏ដូចជាបទពិសោធន៍និងជំនាញទាំងអស់នោះដែលនៅក្នុងគោលដៅរបស់បងប្អូនហើយបងប្អូនអាចយកបទពិសោធន៍ដែលចេញពីការងារនោះយកទៅប្រើប្រាស់នៅក្នុងគោលដៅរបស់យើងនៅក្នុងពេលវេលាជាក់លាក់ណាមួយ ដូចជាគោលដៅក្នុងការធ្វើជំនួញឬក៏ការរកស៊ីអ្វីមួយក៏ដោយប្រសិនបើយើងមិនទាន់មានលទ្ធភាពក្នុងការធ្វើជំនួញឬក៏រកស៊ីនោះទេទាំងដើមទុនទាំងចំណេះទាំងជំនាញគឺយើងអាចព្យាយាមសិតកំណត់នៃគោលដៅនៃការរកស៊ីណាមួយឬក៏ការធ្វើអាជីវកម្មណាមួយបន្ទាប់មកគឺយើងចូលខ្លួនទៅរៀនទៅសូត្រឬក៏តាមរយៈការធ្វើការងារអីគេក្នុងរយៈពេលច្បាស់លាស់ណាមួយ ហើយយើងត្រូវប្តេជ្ញាចិត្តក្នុងការរៀនសូត្រនិងការបំពេញការងារនៅទីនោះដើម្បីដកស្រង់នៅបទពិសោធន៍ក៏ដូចជាការទទួលបាននៅជំនាញផ្សេងៗដើម្បីយកមកដាក់នៅក្នុងគោលដៅផ្ទាល់ខ្លួនដែលយើងបានរៀបចំទុកបើទោះបីជាយើងលំបាកក៏ពិតមែនប៉ុន្តែការលំបាករបស់យើងតាមរយៈការធ្វើការងារឬក៏ការចូលខ្លួនទៅរៀននៅបទពិសោធន៍ណាមួយវាស្ថិតនៅក្នុងគោលដៅរបស់យើងបាទន័យថា យើងដឹងនៅផ្លូវដែលយើងត្រូវដើរហើយដូចនេះរាល់ការចំណាយពេលនិងការចាយនៃធម៌ពលរបស់យើងគឺស្ថិតនៅលើគោលដៅរបស់យើងវាគឺជាការរក្សានូវគុណតម្លៃនិងទម្លាប់និងវិន័យផ្ទាល់ខ្លួននៅក្នុងជីវិតដែលជួយជំរុញនឹងការលើកទឹកចិត្តឲ្យយើងក្នុងការស្វែងរកនូវភាពរីកចម្រើននៅក្នុងជីវិតផ្ទាល់ខ្លួនតែម្ដង ពីព្រោះថាការមានគោលដៅនៅក្នុងការធ្វើអ្វីមួយក៏ជាមធ្យោបាយនៃការលើកទឹកចិត្តទៅកាន់យើងរាល់គ្នាដើម្បីឲ្យយើងជៀសផុតពីនៅការចំណាយពេលនិងការធ្វើអ្វីមួយដែលមិនមានប្រយោជន៍នៅក្នុងដំណើរជីវិតជាក់ស្ដែងនៅក្នុងមជ្ឈដ្ឋានដែលខ្ញុំបានជួបនៅក្នុងសង្គមគឺនៅក្នុងសង្គមយើងសម្បូរទៅដោយអ្នកដែលជួបការលំបាកជាច្រើនទាំងជីវភាព ទាំងការរស់នៅទាំងការស្វែងរកការងារធ្វើនិងការស្វែងរកនៅការលើកទឹកចិត្តផ្ទាល់ខ្លួនផងដែរបុគ្គលខ្លះបានជួបនៅការលំបាកជាច្រើនដែលជាផ្នែកនៃការខាងក្រៅនៃដំណើរជីវិតរបស់គាត់តែបានធ្វើឲ្យគាត់បាក់ទឹកចិត្តរហូតដល់គិតតល់គិតខ្លីឬក៏មិនបាននៅមានពលលឺនៃជីវិតបានល្អប្រសើរ ចំណែកមួយនៃរឿងរ៉ាវទាំងអស់នេះគឺវាពាក់ព័ន្ធជាមួយនឹងកត្តានៃនិន្នាការសង្គមខាងក្រៅដែលបានផ្ដល់លទ្ធភាពឲ្យគាត់ហើយមួយទៀតគឺការដែលចេញពីខាងក្នុងរបស់គាត់តែម្ដងគឺតាមរយៈការមិនមានគោលដៅដូចអ្វីដែលខ្ញុំលើកឡើងខាងលើពីព្រោះថាបើទោះបីយើងមានចំណេះដឹងតិចឬក៏ខ្ពស់ក៏ដោយ
bà sân bà dương mình cố đại mình tha tôi mình tha thống vì chỉ ca lực tự chất ở dương mặt đó đầm nào tầm bốc hỡi vì chỉ cường muối đại mình bằng ạ dương rồi cô ao dương vì đi chai luôn anh thả sẽ thân ca đại dương chụp nộp bên ý cứ chia đầm nạc ca chẳng cao này chụp vật nộp tề hai đứa này chỉ ca cho luôn nâng ca lực tự chất tạo đó bông bọn đọc này mình tha rút khó nhóm rồi cô bông bọn đọc này bộ dương tốt sau tài chụp ca lòng bạc hãy ní dương trời tệ miền cô đau mình thả cô đau tối rồi cô đau thông nụ tế dương sốc chất lũng bạc nè con ông cô đau bà xa chiên dương lũng bạc đó khi mình cô đau vì bố thả ca miền cô đau với môi chú bà lô mình thả rương tối rương thông rương chất rương chạy nụ tế vì thua ở dương miền phơ đa môi đè miền lũng nắng hãy cầm nọt bạn thà khuôn dương cầm bông đẹp tờ ná hay thua ở vấy hay từ tổ bàn là tập hòa tối được cửa thống ả xa rai tờ lưu là tập hiệp ra bà dương hay viê có chưa chùm nay môi nè ca lực tật chật bóng đẻ đòi thua ở dương mình bàn kích thà dương cầm bông tài thua ở vấy môi đá là mình phía cho bà lô để con đồng cho đập ná chư vịt hay thua ở dương mình miên ca priếp thiếp đòi mình miên tệ hơn này có rồi cô cả bệnh tiếp đời mình miền pan cá rồi cô cả bệnh tiếp đời mình miền cô đời nằm môi cho bà lọc nông nằm chịu vận đầu tề miền tại chỉ chấm nói con sầm mắt chỉ phẳng chỉ cùng rú đại dương ai chơi riêng sâu bán tam bây giờ đập bê đại dương bán chụp chụp mình nâng cô đời rồi cô cả riêng cô đời hơi dương ai do cùng rú này kiếp chúc cháy rồi bà bọc cô để miền cô đời còn nằm chịu vất tại cái miền phiêu đi chấm ra nâng cả bị quát do mau riêng sâu rồi cô chơi tạm bàn hãy đến đi sau mong bà ôn đọc này lược tự chất khá lôn ai tam bây giờ ca cầm nọt cô đời đói ca sốp tiếng ca tiên dọc nơi xa cả đoàn nộp bồn nâng lạc tập hiệp đại khá lôn của bông miến nâng khá nông sở thà nập hiệp chì vật chạy xa đá dọc cho bà chú mùi nâng phá tạp xa nàng môn nà mùi đại bông bà ôn khách khám bà răng bà nâng khá nông đâm ná chì vật mùi nì